ប <tru> ្រ <tru> ធាន <tru> ប្តីអ៊ុយក្រែនលោក Zelensky ប្រកាសថាអ៊ុយក្រែននឹងយកដែនដីក្រីមៀពីរុស្ស៊ីមកវិញនៅពេលណាដែលខ្លួនចង់បើទោះបីជាសង្គ្រាមកំពុងបន្តរលរ iel និងត្រូវបាត់បង់ដីផ្នែកខ្លះទៅឲ្យរុស្ស៊ីក្ដីប៉ុន្តែប្រធានប្តីអ៊ុយក្រែនលោក Volodymyr Zelensky បានស្រែកប្រកាសក្តែងក្តែងថាអ៊ុយក្រែននឹងដណ្ដើមយកអព្ភព្វីបក្រីមៀដែលជាដែនដីរបស់ខ្លួនពីប្រទេសរុស្ស៊ីមកវិញ នៅពេលណាដែលខ្លួនចង់ហើយថាទីក្រុងគៀវនឹងមិនពីគ្រោះយបល់ជាមួយប្រទេសផ្សេងទៀតទេមុនពេលដណ្ដើមកាន់កាប់ដំបន់នោះនេះបតាមការចោបខ្សែដោយសារប្រមានអន្តរជាតិធំធំជាច្រើនក្រមការងារសារប្រមានឌីជីថលខេមបូឌាសម្រាប់រឿងនេះដូចតទៅ លោក Zelensky បានធ្វើការអธิบายនៅក្នុងសន្និសីទសារព័ត៌មានក្នុងទីក្រុង Kyiv បន្ទាប់ពីមានការទទួលស្គាល់ប្រតិភូមិធំធំនិងអង្គការអន្តរជាតិជាច្រើនបានចូលរួមដែល piece ច្រើនតាមប្រព័ន្ធវីដេអូដែលរៀបចំឡើងដោយប្រទេសអ៊ុយក្រែនក្នុងវេទិកាឧបទ្វីប Crimea របស់ខ្លួនក្នុងនោះលោកបានប្រាប់នាយកព័រមានថាអ៊ុយក្រែនបានយក Crimea មកវិញព្រោះវាជាទឹកដីរបស់អ៊ុយក្រែនហើយក្រែននឹងសម្រាប់ធ្វើវាដោយឯងដោយវិធីណាមួយនិងមិនពិភាសាជាមួយប្រទេសណាមួយនោះឡើយ មេតិនតីប្រទេសរុស្ស៊ីបានមញ្ជុលតំបន់គ្រីមៀចូលជាផ្នែកមួយនៃប្រទេសរុស្ស៊ីកាលពីឆ្នាំ2014កន្លងទៅមុននឹងបើការលុកលុយពេញលេញមកលើប្រទេសអ៊ុយក្រែនកាលពីខែកុម្ភៈឆ្នាំនេះដោយដណ្ដើមបានទីក្រុងខឺសុននិងទីក្រុងសាពូរីសៀភាគខាងត្បូងអ៊ុយក្រែនស្របពេលសង្គ្រាមនៅតែបន្តឆាប់ឆេះអ៊ុយក្រែនបានប្រ ap ប្រាស់សម្ពាធដែលត្រូវបានផ្ដល់ដោយប្រទេសលោកខាងលិចក្នុងការប្រយុទ្ធកាត់ផ្តាច់ផ្លូវផ្គត់ផ្គង់ស្បៀងរបស់រុស្ស៊ីនៅភាគខាងត្បូងប្រទេស ហើយនៅពេលថ្មីថ្មីនេះដែរក៏មានការផ្ទុះគ្រាប់មិនធ្លាប់មានក្នុងតំបន់គ្រីមៀផងដែរដែលត្រូវបានគេមើលឃើញថាដែនដីដែលគ្រប់គ្រងដោយរុស្ស៊ីនេះអាចនឹងត្រូវខ្លាចជាសមរភូមិថ្មីនិងជាផ្ទាំងស៊ីបរបស់កងទ័ពអ៊ុយក្រែនផងដែរទោះបើជាងនេះក្តីនៅក្នុងសេចក្តីអធិប្បាយកាលពីថ្ងៃអังกฤษនោះដែរលោក Zelensky <Sanly> បានដោះស្រាយវិបត្តិនៅរុងចាក់ធម្មពលនុយក្លេអ៊ែរដែលត្រូវបានវិយគ្រប់គ្រងដោយរុស្ស៊ីនៅទីក្រុងសាវពូរីសៀថ្មីថ្មីនេះថាជាការមួយប្រកបដោយគ្រោះថ្នាក់មែនទែនព្រោះ ក្រោយពីគង់តាប់រុស្ស៊ីបានបាញ់ប្លោងទៅលើរោងចក្រនេះលោកបានអភិវវនិយោឲ្យមានដំណើរការពេស្កកម្មរបស់ទីភ្នងងារធម្មពលបរមាណរាជាតីទៅកាន់ដំបងនោះផងដែរ